សួស្តីជំរាបលាបងប្អូនទាំងអស់គ្នាហើយខ្ញុំនៅសៀមរាបយកទល់ភ្លឺហើយខ្ញុំមានបានដេកបានពួនអីទេហើយសំខាន់ព្រឹកឡើងត្រូវថតទៀតហើយមូលហេតុដែលបានដេកបានពួនខ្ញុំជំរាបបងប្អូនហើយបងប្អូនត្រូវចាំឲ្យកណប់សកលមកដល់កន្លែងសម្រាប់ក្នុងម៉ោង1ម៉ោង1ខ្ញុំក៏លុបមុខមុខទឹកសម្រាប់មិនបានសម្រាប់ទេបងប្អូនទូរស័ព្ទរោមិនទូរស័ព្ទខ្ញុំទេណាទូរស័ព្ទរោក្នុងបន្ទប់ពេញនឹងហើយបន្ទប់នេះក្រែពីដេកនេះឯងនេះបងប្អូន តែពីដេកនេះឯងយើងនៅខាងសៀមរាបហ្នឹងរោដើររកឃើញរោរោក្នុងទូនេះនេះរោក្នុងទូនេះបងប្អូននេះនេះ បងប្អូនទាំងអស់គ្នាបាទថ្ងៃនេះអូសឃើញវីដេអូមិនដឹងថាបងប្រុសឬក៏បងប្រុសដែរតែគាត់ផុសវីដេអូថាបាទជួបខ្មោចនៅសន្តាគារឬក៏ទស្សនៈនៅអីសៀមរាបចឹងឯងបាទប៉ុន្តែខ្ញុំតាមមើលតាំងពីសាច់រឿងដើមរហូតដល់ចប់បាទគឺអត់មានឃើញបញ្ជាក់ថាទីតាំងនឹងឈ្មោះអីកន្លែងណាហើយអឺបាទសុំទោសទុកជាមុនចំពោះបងប្រុសឬក៏បងប្រុសហ្នឹងមិនមែនថាខ្ញុំបាទចង់ផ្ចាញ់ផ្ចាលអីជាមួយគាត់អីទេប៉ុន្តែមនុស្សខ្ញុំចូលចិត្តបញ្ជាក់ការពិតចូលចិត្ត ចង់ដឹងពិសេសរឿងខ្មោចយ៉ាងតែម្ដងខ្ញុំចង់ដឹងចង់ជួបចង់ឃើញខ្មោចនឹងវារបៀបម៉េចខ្ញុំចង់ឃើញព្រោះខ្ញុំអាយុមកដល់ពេលនេះខ្ញុំចូលអាយុ40 រោក្នុងទូហ្នឹងបើកមកបើកមកចឹងបើកមកចឹងមានទូរស័ព្ទមានអីណាបងប្អូនជួយមានអីទេខ្ញុំនឹកថាអើប្រហែលតុកគេជាប់ហ្នឹងណាក៏អត់មកដែរមកសំងំនេះមកសំងំទៀតរោលើទូកអាវនេះលើទូដាក់កអាវនេះលើទូដាក់កអាវនេះនឹងទីតុកទីតុកនឹងទីតុកបងប្អូនទីតុកឡើងទៅលើនេះដើរមើលហ្នឹងនេះលើទូកអាវលើទូកអាវអត់មានអីទេហ្នឹងមើលហេតុទូរស័ព្ទរោទៅដាក់ខ្លួនទៅទៀតនៅក្នុងបន្ទប់ទឹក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 អត់មានទេស្អីអត់មានដែរនេះបងប្អូនស្អីអត់មានដែរទៅណាទៅទៅទូរស័ព្ទក្នុងបន្ទប់ទឹកដាក់ខ្លួនដេកទៀតទឹកលិចវាស្រក់ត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 ក់ហូរដូចខ្ញុំភ្លេចបើកដូចថាយើងនៅផ្ទះបើកទឹកចោលណាចូលទៅមើលក្នុងបន្ទប់ទឹកទៀតចូលទៅមើលអត់អស់ចិត្តទេចូលដើរមើលទៀតមានទឹកណាអត់អត់អត់មាន អត់ដែលឃើញខ្មោចលងមិនឬតែគេនិយាយរឿងខ្មោចលងហើយតាក់តងនឹងខ្មោចស្លាប់ឬក៏សាកសពអាហ្នឹងខ្ញុំឃើញរាប់រយរាប់ពាន់ដងហើយប៉ុន្តែតាក់ទងនឹងខ្មោចលងឲ្យវាថាឃើញលងដោយរបៀបនេះលងដោយរបៀបនោះធ្វើអញ្ចេះធ្វើអញ្ចោះដូចដែលគេនិយាយថាតម្លាក់សក់អូសដីតម្លាក់អណ្ដាតអូសដីចង់អាស័យយល់រឹងកូនពេលកូនស្អីណាខ្ញុំមិនអាចជួបទេឥឡូវបាទសូមជួយបញ្ចេញឈ្មោះកន្លែងមកហើយខ្ញុំចូលទៅមើលក្នុង comment ច្រើនទៀតហើយខ្ញុំចូល react ជាមួយគេទៀត អត់ឃើញនរណាប្រាប់ថាទីតាំងនឹងនៅកន្លែងណាអីកន្លែងណាឈ្មោះអីបាទហើយបើសិនជាប្រាប់ទីតាំងថានៅកន្លែងណាឈ្មោះអីបាទខ្ញុំនឹងបាទទៅពិសោធន៍ឲ្យមើលហើយទៅ live វីដេអូឲ្យបងប្អូនមើលទៀតឲ្យដឹងថាខ្មោចលើងនៅពេលម៉េចខ្ញុំចង់ឃើញមើលបើថាឧទាហរណ៍ថាខ្ញុំកំពុង តឡាយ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 ខ្មោចមកតម្លាក់សក់ពីក្រោយលីនដាក់ពីក្រោយខ្ញុំហៅមកឡាយជាមួយខ្ញុំឲ្យមើលទៀតខ្ញុំចង់ដឹងណាព្រោះមនុស្សខ្ញុំនិយាយទៅថាអាក្រក់ក៏អាក្រក់អាក្រក់រឿងអីមិនមែនអាក្រក់រឿងអីទេគឺអាក្រក់ចង់ដឹងតែម្ដងព្រោះចង់ជួបចង់ឃើញរឿងខ្មោចហ្នឹងខ្ញុំឮគេនិយាយប្រហែលជា4ទសវត្សរ៍ហើយគិតមកដល់ពេលនេះ ទឹកមកតក់ឯងមានទឹកមកតក់ចាប់ផ្ដើមមានអារម្មណ៍មួយមានអារម្មណ៍មួយចុចគេលេងមែនតើណាលេងមែនតើណាចាប់ដើមដាក់ខ្លួនតមេទៀតនេះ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 បងប្អូនឥឡូវភ្លឺណាខ្ញុំខ្ញុំថតខ្ញុំខ្ញុំថតនេះឯងម៉ោង6ព្រឹកជាងហើយបាទដល់ម៉ោងថតហើយ1កន្លះថតនេះវាចេះអញ្ចឹងហើយមានខ្យល់អីបើកម៉ាស៊ីនត្រជាក់នឹងបិទហ្នឹងខ្ញុំមិនងាយខ្ញុំមិនបើកណាបើថាខ្យល់ម៉ាស៊ីនត្រជាក់អីអានេះខ្យល់ម៉ាស៊ីនត្រជាក់នេះទៅហេតុអីទៅមានខ្យល់ចូលហើយប្អូនអត់មានបើកទេប្អូនអត់មានបើកទេប្អូនបិទទាំងអស់ ឥឡូវពីណាមកភ័យពីណាមិនខ្លាចហើយជួយពីណាដេកលក់ តែខ្ញុំវាអត់ដែលឃើញខ្ញុំវាអត់ដែលជួបបើថាកន្លែងដើរដេកណាផ្ទះសំណាក់សន្តាគារច្រើនខេត្តច្រើនតំបន់ណាទាំងស្រុកយើងស្រុកគេខ្ញុំដើរដេកច្រើនហើយបាទហើយបើសិនជាតាមព្រៃភ្នំក្រំថ្មអ្នកតាវគិរីបុព្វតាទៀតសឹងថាគ្រប់ខេត្តនៃប្រទេសខ្មែរខ្ញុំដើរបើមនុស្សឆ្លងកាត់ដេកនៅតាមឆែតដេកដេកនៅតាមបាទប្រឆាដុតខ្មោចឆ្អែតហើយនេះវាមិនដែលទាំងជួបអាខ្មោចហ្នឹងធ្លាប់ឃើញអាខ្មោចគេរុញចូលដុតក្នុងប្រឆា ខ្មោចគេរុញចូលក្នុងសាលពេទ្យខ្មោចដែលស្លាប់សាកសពនិយាយចេះទៅប៉ុន្តែបើអាខ្មោចលើងហ្នឹងវាវាអត់ដែលជួបវាអត់ដែលជួបហើយខ្ញុំអត់ជឿតែម្ដង គ្រាន់តែដាក់ខ្នងមកទៀតនឹកឃើញស្ដាប់ស្ដាប់ធัวហ្មងបងមិនស្ដាប់ធัวហ្មងស្ដាប់លោកគេថ្មិចភ្នែកឬពុយប្រាយទូរស័ព្ទខ្ញុំទូរស័ព្ទខ្ញុំដដែលមើលទៅនេះនៅក្បែរក្រោមហ្នឹងបងប្អូននេះនេះនៅក្បែរក្បែរក្រោមទូនេះខ្ញុំនិយាយខ្ញុំព្រឺខ្ញុំភ័យខ្ញុំខ្លាចតែបន្ទប់ចូលដំបូងខ្ញុំតិចតិចខ្លួនល្អមកតែពេលខ្ញុំងើបដេកលក់ងើបម៉ោង2ម៉ោងថ្ងៃថ្ងៃទៅថ្ងៃថ្ងៃណាខ្ញុំដើរទៅទូគឺតិចខ្លួនល្អមក 0.01%ដែលខ្ញុំជឿថាមានខ្មោចលងនៅលើលោកហ្នឹងបើនិយាយតគ្នាបើជឿតគ្នាខ្លាចតគ្នា99.99%ហើយខ្ញុំសូមផ្ញើវីដេអូហ្នឹងជូនទៅអ្នកដែលធ្លាប់ជួបខ្មោចខ្មោចលងបាទសូមជួយប្រាប់ទីតាំងមកនៅកន្លែងណាខ្ញុំមានពេលវេលាសមស្របខ្ញុំនឹងទៅធ្វើវីដេអូបញ្ជាក់ឲ្យបងប្អូនមើលហើយថ្ងៃមុខថ្ងៃក្រោយឲ្យឈប់ជ្រួលច្រាលរឿងជឿគ្នាថាមានខ្មោចលងមានខ្មោចស្អីហ្នឹងអារឿងអបិយជំនឿពិតជា តិច មាន ខ្លាំងមកហ្នឹងមិនកាមេរ៉ាក្រោយមើលច្បាស់នេះខ្ញុំចាប់បងប្អូនហ្នឹងនៅកវេះវេះហ្នឹងមកស្មាទោសមុខមុខសុទ្ធតែឈាមមកមុខសុទ្ធតែឈាមហើយខ្ញុំម្នាក់ឯងបងប្អូនគិតមើលមុខសុទ្ធតែឈាមហើយនៅកវៀនវៀនហ្នឹងខ្ញុំមិនដឹងថាគាត់មានរឿងអីឬក៏មិនទេប៉ុន្តែមនុស្សចូលមកសំដីសំពួនខំត្រូវមិនគួរឲ្យគ្នាឃើញអញ្ចឹងទេគួរតែឲ្យឃើញល្អហើយមួយទៀតមួយទៀត គឺខ្ញុំចូលមកនេះនិយាយចំព្រឹសក្បាលខ្ញាក់មកនេះនេះនេះព្រឹសសបល់បងខ្ញុំចូលមក ក្នុងសង្គមខ្មែរក៏ដូចជាសង្គមណាប្រទេសណាជាតិសាសន៍ណាក៏មានដែរអារឿងអបិយជំនឿប៉ុន្តែតើតើនឹងរឿងការខ្មោចលងនេះវាមានឱកាសតែ0.01%តែប៉ុណ្ណោះ99.99%ហ្នឹងគឺភ័យតាមគ្នាជឿតាមគ្នាស្លន់តាមគ្នាចូលតាមគ្នាជឿតាមគ្នា ហើយយើងត្រូវតែបញ្ជាក់ឲ្យច្បាស់ឲ្យពិតប្រាកដកុំឲ្យដូចគេនិយាយណាកុំឲ្យដូចគេនិយាយថាខ្មោចលងតែ content creator បាទខ្មោចលងតែអ្នកធ្វើ vlog បាទបារមីចូលតែនេះលក់ online អញ្ចឹងទៅអាហ្នឹងយើងត្រូវបញ្ជាក់ឲ្យច្បាស់ឲ្យពិតប្រាកដកុំឲ្យថាឮគេថាឲ្យខ្លាចតាមគេឮគេនិយាយឲ្យជឿតាមគេហើយបាទខ្ញុំនិយាយដដែលដែរគឺសុំទុកទុកជាមុនខ្ញុំមិនមែនចង់ខាងឆាលជាមួយបងអូនឬក៏បងទេ គឺធំក្លិនហ្មងធំក្លិនស្អុយហ្មងធំក្លិនស្អុយហ្មងហើយតិចខ្លួនអត់តែខ្ញុំមកក្បែរទូនេះក៏ខ្ញុំតិចដែរខ្ញុំខ្ញុំតិចខ្លួនហ្មងមកក្បែរទូទូកអាវគឺខ្ញុំចាប់ដើមឥឡូវក៏ខ្ញុំនៅភ័យដែរតែដោយសារភ្លឺហើយម៉ោង6ជាងហ្នឹងនេះឲ្យបងប្អូនមើលស្ថានភាពក្នុងបន្ទប់ ទេប៉ុន្តែបាទសូមបញ្ជាក់ទីតាំងឲ្យខ្ញុំមកខ្ញុំនឹងទៅធ្វើវីដេអូបញ្ជាក់បាទដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យដឹងថាកន្លែងហ្នឹងគេល្បីខ្មោចលើងចាំមើលខ្ញុំទៅខ្មោចលើងមែនឬអត់ឬក៏ខ្មោចខ្លាចខ្ញុំចាំមើលមើលព្រោះបទពិសោធន៍ក្នុងការរស់នៅវត្តជាមួយខ្ញុំវាខ្ទង់10ឆ្នាំជាងដែរអញ្ចឹងមិនថាចែកដីណាមិនថាកន្លែងណាគឺខ្ញុំដើររៀនធម៌ដើរសូត្រធម៌ចងរឹងដេកតាមចែកដីបាទក្រោយបច្ឆាសួរអ្នកធ្លាប់នៅវត្តជាមួយខ្ញុំនៅរស់រាប់រយអ្នក អញ្ចឹងខ្ញុំអត់មានអីច្រើនទេមានតែអរគុណហើយក៏អធិស្ឋានបើនិយាយទៅប៉ះពាល់អារម្មណ៍បងប្អូនបងប្អូនខ្លះគិតថាយើងប្រភ័យប៉ុន្តែអានេះជារឿងពិតហើយបងប្អូនមុននឹងចូលស្នាក់នៅមិនថាអូតែលមិនថាផ្ទះសំណាក់មិនថាសន្តាគារណាទេហើយបើមានអ្នកស្គាល់ស៊ើបឲ្យដិតដល់ទៅជៀសវាងកុំឲ្យដូចខ្ញុំថ្ងៃហ្នឹងបាទអរគុណ កន្លែងណាដែលល្បីថាខ្មោចលើងសំបីតែវត្តនៅស្រុកកណ្ដាលខ្ញុំតាំងពីបរមរាជដូនតាមកពីណាគេថាខ្មោចលើងខ្មោចលើងឬទៅនិយាយតគ្នាខ្ញុំដើរកាត់ព្រៃខ្មោចនឹងទាំងយប់ទាំងថ្ងៃវាដែរជួបខ្មោចលើងវាជួបតែភ្នោខ្មោចជួបតែកន្លែងគេកោបខ្មោចជួបតែកន្លែងគេដុតខ្មោចប៉ុន្តែខ្មោចជាក់ស្ដែងគឺខ្ញុំមិនដែលធ្លាប់ជួបទេបាទអញ្ចឹងបាទបើសិនជាបងប្អូនណាដែលធ្លាប់ខ្មោចលើងបាទនៅសន្តាគារណាកន្លែងណាភូមិណាតំបន់ណាបាទជួយ comment ប្រាប់មកខ្ញុំមានពេលវេលាសមស្របខ្ញុំនឹងបញ្ជាក់ដដែលៗថាខ្ញុំនឹងទៅពិសោធន៍ឲ្យបងប្អូនមើល តើខ្មោចនឹងវាមានឬអត់វាលើមែនឬអត់តែខ្ញុំធ្វើវីដេអូអញ្ចឹងខ្ញុំចង់ដឹងថាខ្មោចនឹងវាចេញមក live វីដេអូជាមួយខ្ញុំឬអត់ឬក៏គ្រាន់តែជាការសម្ដែងនិយាយបំភ័យបំភិតឲ្យគេខ្លាចឲ្យគេអីយើងធ្វើតែបញ្ជាក់ការពិតឲ្យគេឃើញកុំចេះតែខ្លាចកុំចេះតែស្លន់កុំចេះតែស្លោបើយើងមិនបានឃើញរូបភាពពិតផងនឹងយើងឲ្យត្រូវខ្លាចឮសំឡេងក្រេះក្រកគ្រប់ក្រាំងវាជារឿងធម្មតាកដងកឡាបបាទអញ្ចឹងអត់ឲ្យមានអីច្រើនទេមានតែប៉ុណ្្នឹងទេបាទសូមជួយ share វីដេអូនេះបាទ ហើយខ្ញុំសូមកាត់វីដេអូនេះបញ្ចូលជាមួយនឹងវីដេអូបងប្រុសឬក៏បងប្រុសបាទដែលគាត់ថាឃើញខ្មោចហ្នឹងបាទអញ្ចឹងបាទសូមអភ័យទោសទុកជាមុនមិនមែនជាការចង់ផ្សាយផ្សាយចង់ចាញ់ចង់ឈ្នះទេប៉ុន្តែជាការចង់បញ្ជាក់បាទឲ្យបងប្អូនលោកបានឃើញបានដឹងបានយល់ថាខ្មោចហ្នឹងវាលើមែនពិតឬក៏អត់ហើយវាមានខ្មោចលើមែនឬក៏អត់សូមឲ្យច្បាស់សូមឲ្យពិតបាទសូមជាក់ស្ដែងដូចខ្ញុំតែម្ដងហើយខ្ញុំមិនមែនអ្នកអួតអ្នកអាងអីទេប៉ុន្តែគាត់ថាមនុស្សខ្ញុំចូលចិត្តចង់ដឹងចង់បញ្ជាក់ការពិតបាទអញ្ចឹងអរគុណច្រើនអញ្ចឹងជាចុងក្រោយសូមកុំភ្លេចបងប្អូនដែលធ្លាប់ជួប ធ្លាប់ត្រូវបានខ្មោចលើងនៅសន្តាគារណាកន្លែងណាភូមិណាតំបន់ណាបាទជួយប្រាប់មកខ្ញុំនឹងបញ្ជាក់ជូនឲ្យបងប្អូនមើលថានៅលើលោកហ្នឹងខ្មោចលើងមានតែ0.01%ទេបាទភ័យខ្លាចតាមគ្នាជឿតាមគ្នាឈូឆរតាមគ្នា99.99%បាទអរគុណគ្រប់លាបាទ។